លឹមយកលុកយកបានអបាទបងប្អូនយើងបាទដូកនេះមកដឹងថាជួបគ្រោះឬក៏ជួបលៀបទេបាទសម្រាប់អាការលេងមួយស្មើបិទដូកអត់ឲ្យជើងហៅពីដីទេបាទអត់ឲ្យជើងហៅពីដីទេបាទដូកបាទវាយស្វាណាបាទសម្រាប់ការផ្ដាច់លោតឲ្យលោតទៅបោះច្បាច់បាទដូកចូលយកបានទៀតធ្នោមមកប៉ាតែម្ដងបាទដូកធ្នោមមកប៉ាចូលអឺបាទនិយាយចំទៅបងប្អូនណាបាទបាទបងគូបានគាត់អស់ចិត្តទេបន្ទាប់ពីចាញ់ម៉ាប់ឆ្វេងហើយបាទបន្ទាប់ពីចាញ់ម៉ាប់ឆ្វេងហើយឥឡូវមកលេងមួយស្មើមួយដូកទៀតបងប្អូនសេវ៉ាត់ទៅហើយដាច់បាត់ទៀតហើយបងណាបាទដាច់បាត់ទៀតហើយ5ទល់5 5ទល់2បងណាបាទ5ទល់2អាឡេនេះបាទមុននេះបាទកត្រាក់ម៉ាប់ឆ្វេងណាម៉ាប់ឆ្វេងហូបបាត់ហើយឥឡូវមកដូកម្ដងដូកមកតែសំណាញ់បាទដូកមកតែសំណាញ់អាចជាសម្បងបផ្សាយវ៉ាលេសវ៉ាលេចេញពីបាទបងគូបាបងគូបាមកហើយមកប្រឡោះណានេះចាំមើលបងប្អូនគ្នាបាទណាបាទចាំមើលបងប្អូនមកហើយឌូកចូលយកដល់យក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 ឌូកយកបានផ្លឹបអត់នឹងតែម្ដងមកឌូកដៃវែងណាស់បាទស្គាល់ឌូកនៅបាទស្គាល់អិនត្រីពិឃាតនៅបងប្អូនបាទអិនត្រីពិឃាតណាបងប្អូនណាអិនត្រីពិឃាតណាចាំទៅបាទចាក់ឲ្យជាប់បាទកញ្ញាមនេះបាទវាយមេឌូកបញ្ចូលថ្នាក់អាយ៉ាយកថ្នាក់ល្អបាទនេះលឹបបោកវាយដាច់មកវិញមកណាបាទវាយដាច់មកវិញសេវាមកបាទសេវាមកហើយបាទពីបងគូបាខាងព្រៃវិញមកហើយដាច់ចង្កេះឌូកបាត់ទៅហើយបាទ3បាទបន្ទុក3បាទទល់នឹង5ហើយ6បាទទស្សនាបន្តបាទឌូកបាទត្រៀមចាប់សេវាឯនេះបាទមកហើយបាទស៊ីសេវាមួយទៀតបាទហើយយ៉ាស់ឌឺឌូកមួយទៀតបាទឌឺឌូកមួយទៀតបាទសាយសាយទៅបានដើមសិតទេបងអូនឌឺបានដើមសិតទេរមិចទេបាទទស្សនាបន្តបាទឌូកត្រៀមចាប់សេវាឯមើលទម្រង់ដូចមោះមកហើយចូលទៅដល់ឌូកបាទឌូកចេញត្រូវលោកលោកបាទផ្ទះផ្លាប់បាទមួយស្មើមកឆ្វេងហូបហើយហើយឥឡូវនេះមកចូលឌុកម្ដងទៅហើយចូលកញ្ញាំបាទលេបោះជួយឲ្យឌុកយកបានឌូកកែបានអត់ទៅអូចូលមុខម្ដាយបាទចូលមុខបាត់ហើយមិញមិញបាទបាទចូលមុខមួយបាទចូលមុខហើយចូលមុខហើយបាទអូន3នាក់ហ្នឹងចាត់លេងបាទលេងមួយចាត់លេងក្រោយគៀវមកជួយដល់អរិសេវាមកឲ្យពីរបាទជួយដាក់កោបីដែរបាទបានមកហើយអូយសេវាល្អមែនទែនបាទបន្ទុកដូចជាប្រហែល5ហ៎ចាំ5ស្មើ5ស្មើ5ស្មើបាទ5ស្មើ5 4លើ5ម៉ើ5ស្មើទស្សនាបន្តមកហើយដាច់ចង្កេះឌូកបាត់ទៅហើយអាយ៉ាបាទនេះបងប្អូនយើងបាទដៃគូឌូកហើយបាទបងគូបា6ហើយណាបាទបន្ទុក6ហើយ6ទល់នឹង5ឥឡូវបន្ទុក6ទល់នឹង5មកហើយចេញក្រៅ
បាទចេញក្រៅឱកាសឌូកតាមវិញហើយម៉ាប់ជួយមុខកញ្ញើកញ្ញោមកជួយបាទមុខអត់ស្រស់ទេមកជួយមុខអត់ស្រស់ទេបាទសេវាទៅទៀតសំណាញ់ទៀតបាទឌូកអូយបាទឌូកឈោវៃស្វីខូចបាទឌូកឈោវៃស្វីខូចម៉ាប់សំថាឲ្យមែនទេអូឡើយតែស្នាបន្តទៀតសេវាមកហើយអូដាច់ចែកឌូកបាត់ហើយអេណោះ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 75ណា75សងសៃទៅតាមអាយ៉ាយ៉ាមកគេឈោមើលមុខហ่ะមកឆ្វេងឈោមើលមុខហើយឆ្វេងទៅឈោពីក្រោយអញ្ចឹងណាឈោដូរគ្នាម្ដង12អាយ៉ាអាយ៉ាយ៉ាសិល្បៈមកមែនចេះលេងសើចបញ្ញាអារម្មណ៍មួយទៀតណាអាចមែនបងបងកៅគៀនលេងបងបានជាប់បាទជុំកឡាបាទសេវាមកហើយជើបញ្ញាំឌូកយកបានបំណោះឲ្យឌូកបាទឲ្យតែចាប់សេវាបានអង្គុយមើលបាទណាអង្គុយមើលទៅហ្មងបាច់អីច្រើនទេបាទបាច់តែចាំសវេទេអង្គុយមើលទៅហ្មងឲ្យតែឌូកឲ្យតែឌូកចាប់សេវាបានបាទលេសបាលេចេញពីឌូកឌូកអូបាទឌូកវៃអាយ៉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 ាដាក់ចង្កេះឌូកបាត់អូយ៉ាយ៉ាតែពីបាទសបាលេចេញពីបាទបងកូបាមកហើយមកហើយបាទឌូកយកដៃមួយអត់បានទេបាទណាបាទយកដៃមួយអត់បានទេអាយ៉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 ាមកហើយមកឌឿមកឌឿលេងចាប់ដៃមួយចាប់ដៃមួយពិតទៅ8ដុល្លារ85ណា85មកឌឺដល់ម៉ាត់ឆ្វេងទៀតបាទមកឌឺដល់ម៉ាត់ឆ្វេងទៀតបងប្អូនហើយអូនហើយបងសងសឹកបើសេះទៀតវិញណានេះនេះម៉ាត់ឆ្វេងលេងកូហើយស្បាត់ទៅហើយចេញក្រៅបាទចេញក្រៅបាត់ហើយណាបាទចេញក្រៅបាត់ហើយបាទស្បាមកអឺបាទឌូកបើវាយចំមនុស្សល្អបាទឌូកតោឲ្យមែនបាទវាយចំតែមនុស្សបាទវាយតែចំចំមនុស្សទៀតសេវាទៅហើយបាទជ្រុងកៅអាយុយដល់ហើយនេះបងប្អូនដល់ហើយនេះបាទឌូកត្រៀមចាប់សេវាទៅហើយចេញក្រៅបាទចំជើងចេញក្រៅក្រៅលីងបាទចំជើងហើយចំជើងក្រៅបងចំជើងក្រៅបាទនេះទៅហើយបើបច្ចេកទេសអាយ៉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 ាបាច់ស្រវឹងបាទសេវាទៅហើយបច្ចេកក្រៅបាទសេវាមកឌូកអឺឌូកខូចសវិលរហូតបាទឌូកបាទឌូកយកបានបាទនេះលឹបបាទស៊ីចង់លេងក្រៅឌូកឌូកតែមកស៊ីសេវាត្រូវបាទចូលមុខមួយទៀតអូបាទដល់ពេលដល់ចាត់លេងនេះលេង4500បាទចូលមុខសិលប្រវាក់មុខហើយបាទសាពីឌូកឌូកចំឌូកវាយសេវាចេញក្រៅរហូតបាទឌូកបាទធ្លាប់ចាញ់សកាមកទៅអាចធ្លាប់ចាញ់សកាហើយបាទធ្លាប់ចាញ់សកាបងហើយមកទៅនេះបាទសេវាទៅហើយបាទចូលត្រាឌូកឌូកអឺវាយទៅបាត់ហើយឌឺទៀតហើយបាទសិល្បៈកីឡារបស់គាត់អែមណាស់បាទសវត្តទៅឲ្យចេញក្រៅទៀត
ចូលចូលបាទបាទចូលបាទណាបាទចូលទូម៉ានហើយ11 6បាទណា11 6បងប្អូនបាទឌូបានតែ6គ្រាប់ទៀតឌូដូបាន6គ្រាប់ទៀតឌូ6ទៅហើយមួយទៀតចេញក្រៅបាទ11បាទ11 6 11មែនបងមែនបាយទៅដល់ខ្លាចចិត្តកូនហូបម្ដងនៅសេវាមកពីឌូមកជួច្រអត់នៅទេបាទ7 7 11 7 11 7 11មកពីឌូមួយទៀតហើយឌូមួយទៀតរិចឆែលចិត្តមកជួធ្នាក់អាយុបានអាយុអឺបាញ់ចូលលីងក្រោយបាទស្វាត់ទៅហើយជូធ្នាក់អត់នៅបាទឌូអត់នៅទេអាយុ12ហើយបងប្អូន12ហើយ12 5 5ស្វាត់ទៅហើយចេញក្រៅបាទណាបាទចេញក្រៅបាទបន្ទុក12ទល់នឹង7បាទណា7 12បាទឌូ7បាទបងកូបានេះបាទ12បងប្អូនឥឡូវសេវាមកពីសេវាមកពីឌូមកចេញក្រៅបាទជ្រុះទូរស័ព្ទទៀតបាទសេវាទៅហើយទៅហើយពីបងគូបាស៊ីសេវាឌូបាទទៀតហើយបងប្អូនស៊ីសេវាឌូបាទទៀតហើយបាទ13ទល់7និយាយតាមទេបងណាមិនងាយតាមទេបាទសេវាពីបងគូបាទៅមួយទៀតដល់ហើយបាទ14ហើយបងណា14 set point ហើយប្រិមិត្តយើង14ហើយ14ហើយ14ហើយបងប្អូន14ហើយបាទ14ទល់7 14 7 14ទល់7ទៅចេញក្រៅបាទបាទអើយបាទស្វាត់ទៅហើយដាច់បាទទៅហើយហើយឥឡូវនេះបញ្ចប់ការប្រកួតជ័យជំនះបាទទៅលើបងកូបាននេះបាទយកឈ្នះឌូកហើយបាទណាបាទបាទយកឈ្នះឌូកបាទទៅហើយអើយឌូកហើយឌូកនេះបាទចាញ់បងកូបាបាទកីឡាករកត្រាក់ជើងចាស់បាទកីឡាករកត្រាក់ជើងចាស់បាទស៊ីឌូកហើយបាទណាបាទស៊ីឌូកបាទហើយមួយស្មើមួយស្មើមួយស្មើស៊ីឌូកហើយបងប្អូនស៊ីឌូកហើយ15 7បងណា15 8ព្រមអធិស្ឋាន15 8ឲ្យបាញ់វិញ